27과 시우퍼우차 비포한 덕바이 한국보다 더 따뜻해요. 어휘미 표현 1 봄 여름 가을 겨울 기온 영상 영하 구름 안개 따뜻하다 따뜻해요 따뜻합니다 덥다 더워요 덥습니다 선선하다 선선해요 선선합니다 춥다 추워요 춥습니다 날씨가 맑다 날씨가 맑아요 날씨가 맑습니다 날씨가 흐려요 날씨가 흐립니다 비가 내리다 비가 내려요 비가 내립니다 눈이 내리다 오다 눈이 내려요 눈이 내립니다 눈이 와요 바람이 불다
바람이 불다. 바람이 불어요. 바람이 불어요. 바람이 붑니다. 바람이 붑니다. សូត្រីបងតើបងឈ្មោះអីហើយរស់នៅនៅណាដែរខ្ញុំឈ្មោះប៉ែសរុននៅភូមិតំណាក់ពពូក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាងបងប្លងករ៉េវគ្គទី1ប្លងករ៉េវគ្គទី12លេខថាបងឆ្លាតឈ្មោះថ្ងៃទី21ប៉ៃ3នេះហ៎បាទខ្ញុំឆ្លាតឈ្មោះថ្ងៃ21ឥឡូវតើបងកិច្ចសន្យាការងាររួចហើយបាទរួចហើយទូរស័ព្ទបងលេខប្រមាណដែរសូនកៅ 6ចង់ប្រឡងជាប់នឹងបានទទួលការនៅប្រទេសកូរ៉េដោយពួកគេទេបើចង់បានដោយពួកគេនោះសូមអញ្ជើញចុះឈ្មោះចូលរៀននៅសាលាភាសាកូរ៉េកាបេងយើងខ្ញុំដែលជាសាលាមានដៃគូជាវិទ្យាស្ថានបណ្ដុះបណ្ដាលភាសាកូរ៉េនៅក្រៅប្រទេសចំនួន5ប្រទេសហើយមានបងធរនិងមិត្តភ័ក្តិជាជនជាតិកូរ៉េសម្រាប់តែងវិញ្ញាសាបែបក្រសួងឲ្យសិស្សប្រឡងនិងផ្ដល់ព័ត៌មានផ្សេងៗវគ្គថ្មីនេះចូលរៀននៅថ្ងៃទី26ខែមករាឆ្នាំ2016ខាងមុខនេ
0965 Facebook និង YouTube ដើម្បីបញ្ជាក់ថាសាលាយើងខ្ញុំនិយាយផលមិនពិតឬក៏មានសមត្ថភាពនិងគុណភាពពិត 1 Facebook ឈ្មោះលឿនទៅវាជាអសខ្មែរ 2 Page និង YouTube ឈ្មោះ Kabeng School វាជាអសឡាតាំងសូមអរគុណ Hey, where'd you get that body from?